ថ្ងៃហ្នឹងផងដែរគឺ Team Hot One គាត់បានមកបាញ់ជាមួយនឹង MR 4ស្មើលក្ខណៈមិត្តភាពសบายសบายអញ្ចឹងណាហើយគាត់ក៏បានឧបត្ថម្ភខ្ញុំចំនួន1ដុល្លារផងដែរបងប្អូនអរគុណសម្រាប់ការឧបត្ថម្ភឥឡូវយើងមកមើល Team Hot One លេងវ៉ាវកប់សេរីរបស់គាត់លឿនលឿនល្អណាស់ប៉ុន្តែមិនក៏គាត់ធ្វើមិនបានល្អអញ្ចឹងហើយនេះគាត់ Team MR ណាបងប្អូន គុណ team Hot One គឺគាត់លឿនលឿនណាស់ប៉ុន្តែគាត់ធ្វើឲ្យបានល្អទេចាំមើលតែខ្ញុំអាចបិទគាត់ត្រឹមប្រមាណណាបងប្អូនមិនបើខ្ញុំថាមិនល្អចាំមើលខ្លួនឯងណាទៅហើយបឹបបឹបលើបឹបលើបែកក្បាលហើយមកអាយ៉ាកន្លែងនេះទៅហើយទៅហើយដាច់ team បាត់ទៅហើយកន្លែងនេះចប់កប់សេរីមកឥឡូវមើលគុណ team ខ្ញុំទៅហើយដាច់ចោលមួយហើយនិយាយទៅនិយាយទៅដូច easy easy មកខ្ញុំសូមឲ្យ Hot One មកលើក្រោយមករឿងឲ្យខ្លាំងជាងនឹងតិចទៀតមកគីឡូហ្នឹងវានៅស្ទើបន្តិច Hot One ខ្ញុំមិនថាកាអីណាប៉ុន្តែសូមឲ្យរឿងខ្លាំងជាងនឹងទៀតខ្ញុំអត់ថាកាទេសូមឲ្យរឿងខ្លាំងជាងនឹង brother កុំខឹងខ្ញុំពេលខ្ញុំនិយាយចឹងណាពួកខ្ញុំនិយាយតាមការពិតសូមឲ្យខ្លាំងជាងនឹងទៀតមើលមកវាដូចជាប្រហែសពេកតែម្ដងដូច easy easy ហ្មងមើលទៅទៅហើយទៅហើយកន្លែងនេះ 4 VM 1ទប់ឲ្យជាប់ស្បីទៅ2 4ក៏ទប់ជាប់ផង2 3ទប់ជាប់ផងចូលរំ1 4ចឹងណាទៅកប់ស្រីហ្មងបឹបអាកន្លែងនេះពីរបាញ់មួយមិនត្រូវទៀតកន្លែងនេះចេញមកបឹបបែកក្បាលលោតទៅថែមអប៉ែនេះពងទៅរុំឈាមឯដឹបដាច់ចោលភ្លាមភ្លាមកន្លែងនេះទៅហើយទៅហើយដាច់ទៀតបាត់ហើយ ឥឡូវចាំមើល Hot One ម្ដងមិនលេងអីចឹងគាត់ហ៊ានចូលផងហ្នឹងពេលច្បាស់ច្បាស់ហើយលឿនលឿនពេកគាត់ហ៊ានចូលតែឃើញគាត់លេងបែកគ្នាលេងបែកគ្នាហើយអត់ហ៊ានចូលគឺមិននិយាយទៅមិនអាចទៅរួចមួយ MR ហ្មងបងប្អូនខ្ញុំនិយាយចឹងថាខ្ញុំអួតទៀតលើហើយតែមើលខ្លួនឯងនេះមើលមកហើយគាត់លេងចឹងចឹងគាត់ចង់ប៉ះ MR ទៅមិនរួចឥឡូវ7-0ទៅ 7-0បងប្អូន7-0គាត់ទៅរួចជាមួយនឹង MR ទេឥឡូវខ្ញុំមើលខាងគាត់មកខាងទៀតអូម្ដងទៀតអាយ៉ាកន្លែងហ្នឹងគាត់ដែររឿងជុំគ្នាដែរប៉ុន្តែនិយាយទៅมันអាចទៅរួចហ្មងហឹមបោកតកមួយពីរឆ្វេងស្ដាំទៅហើយអីយ៉ាត្រូវអត់ណុកទេគ្នាគាត់ណុកមួយបាត់ទៅហើយណុកមួយហើយចូលតាមបាញ់ MR កន្លែងនេះបាក់ចកេះបាត់ហើយឃើញអត់និយាយទៅ MR លឿនជាងហ្មងអាកន្លែងមើលបាញ់គាត់បាញ់មិនមិនងាប់ហើយមិនចូលក្បាលទៀត អមអដាក់វិញខ្វៀកខ្វៀកថាអែមអែមដែរអញ្ចឹងណាឃើញអត់អឺ easy easy អញ្ចឹងកន្លែងនេះគឺជីវៈចង់បញ្ចប់របស់គាត់ហើយមកលើក្រោយមករឿងធ្ងន់តិចទៀតមក brother បើចង់សងសឹកអីចឹងណាអញ្ចឹងខ្ញុំអត់មានអីទៅនិយាយទេ7-0មិនដឹងធ្វើអីមិនដឹងនិយាយថាម៉េចទេស្បីតែខ្ញុំក៏បាក់ទួយកដែរ Team Hot One អរគុណច្រើនបងប្អូនអញ្ចឹងមើលខ្លួនឯងទៅអូប៉ូអូប៉ូមើលទៅអរគុណច្រើនចង់លេង4ស្មើchat ចូល page បងប្អូន។